ដីលក់មួយកន្លែងទៀតហើយបងប្អូននេះដីលក់មួយកន្លែងទៀតហើយទីតាំងនៅស្រុកស្នួលបងប្អូនទីតាំងដីនេះល្អបងប្អូននៅចំផ្លូវ3ជា3បាទជាប់នៅផ្លូវលំ43ម៉ែត្របងប្អូនបណ្ដោយទៅក្រោយ106ម៉ែត្របងប្អូនកស៊ូទឹកតែដាំបានមួយភាសាទេបងប្អូនតែល្អល្អណាស់ស៊ូខ្ពស់ខ្ពស់ល្អបងប្អូនខ្លះលិចលិចក្បាលខ្លះចូល3ម៉ែត្រទេបងប្អូនតែមកភាសាទេម្ចាស់គាត់ដាំពូជ251បងប្អូនចង់បងប្អូនដែលត្រូវការអាចតាក់ទងតាមលេខទូរស័ព្ទបានហើយតាក់ទងនឹងដីមួយកន្លែងនេះបងប្អូនគាត់ដាំកស៊ូខ្នាត3គុណនឹង6តម្លៃគាត់លក់ក្នុង1ម៉ែត្រដើរគេគិតលក់គិតតម្លៃម៉ែត្រដើរបងប្អូនជាប្រភេទដីលំនៅឋាន1ម៉ែត្រ500បងប្អូនអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍ទិញទៅមានដីដាំកស៊ូស្រាប់ហើយជាប្រភេទដីលំនៅឋានទៀតបងប្អូនដាំកស៊ូបានជាង200ដើមអញ្ចឹងបើបងប្អូនត្រូវការបងប្អូនអាចទាក់ទងបានបងប្អូនហើយកស៊ូគាត់ងាប់តែ4 5ដើមទេបងប្អូននៅរដូវប្រាំងនេះក្រៅពីហ្នឹងនៅល្អល្អណាស់បងប្អូនឡើងខៀវខៀវហើយជុំវិញហ្នឹងសុទ្ធតែផ្ទះនៅភូមិបងប្អូនហើយក្រោយនេះជាប់នឹងចកាចន្ទីហើយដីរបស់គាត់ពាត់លបងស្រាប់ទៀតបងប្អូនគឺទិញទៅបងប្អូនដឹងតែចំណេញតែម្ដងមិនបាច់ចាំពាត់លបងទៀតទេហើយមានរោងគោមួយទៀតអញ្ចឹងនៅពេលកស៊ូធំមកបងប្អូនចង់ចិញ្ចឹមគោអីបងប្អូនអាចមានរោងគោដាក់ស្រាប់បងប្អូនគឺពាត់លបងជំវិញបងប្អូនមើលគឺកស៊ូស្អាតបងប្អូនជាប្រភេទដីលបាយខ្សាច់ជាប្រភេទដីលបាយខ្សាច់នៅចំកណ្ដាលភូមិតែម្ដងបងប្អូននៅចំផ្លូវ3ជា3តែម្ដងស្អាតបងប្អូនដីនេះស្អាតមែនទែនហ្មងដីស្មៅឆេញបងប្អូនគ្មានឡើងទួលចុះទួលទេដីនេះចឹងបងប្អូនទិញទៅបងប្អូនអាចដាំដលងបានទៀតបងប្អូនហើយកស៊ូទៅតូចតូចហើយគាត់មានរោងមួយបើសិនជាបងប្អូនមិនធ្វើផ្ទះនៅទេបងប្អូនអាចថានៅក្នុងរោងហ្នឹងសម្រាប់ជីជ័រក៏បានដែរបងប្អូនគ្រាន់មកជីជ័រមកផ្លេតផ្លេតបងប្អូនអាចស្នាក់នៅក្នុងរោងក៏បានដែរស៊ូស៊ូនេះល្អបងប្អូនហើយតទៅនឹងរោងនេះផ្លូវចូលគាត់ទុក8ម៉ែត្របងប្អូនយ៉ាងធំដែរគាត់ទុកការពារទៅមុខទៅអីទៅយើងមានឡានធំធំអីត្រូវចូលអីបងប្អូនហើយនេះបងប្អូនគឺនៅចំផ្លូវ8ជា3តែម្ដងបងប្អូនប្រភេទផ្លូវលំផ្លូវធំបងប្អូនផ្លូវក៏ស្អាតដែរដីនេះបងប្អូនស្រួលតែម្ដងនៅចំភូមិបងប្អូននៅកណ្ដាលភូមិតែម្ដងមានផ្ទះលោកដូមានអីហើយនៅចិត្តផ្សារស្នួលទេបងប្អូនមិនឆ្ងាយពីផ្សារស្នួលប្រហែលទេអញ្ចឹងបងប្អូនដែលត្រូវការបងប្អូនអាចទាក់ទងបានតាមលេខទូរស័ព្ទបងប្អូន។